ขโมยสันทากี้ขโมยจอยบงปอนสลับแต่งออกเนี่ยนั่งไอ้เมียน่ะบงใส่มาเนี่ยก่อนทั่วดำน้าเตอแค่ก็ตะดาเลยเงินซานใบบนทั้งไงจังบอกออกเนี่ยก็ทั่วดำน้าเจนปีพนมเปญเรียไปดอกเมาสลับดอกเมาก็ลองพัดเตอก็ยุบมันด้อก็สวายรกชีรกสันทากี้ดำใบสนะเนยจังเตอបន្ទាប់ពីគាត់ជីគាត់ក៏បានរកសន្តាគារបានមួយកន្លែងក៏ប៉ុន្តែសន្តាគារនោះរៀងបាក់បែកចាស់ទ្រុំបន្តិចក៏ប៉ុន្តែគាត់ដាក់ចិត្តដាក់ក្រៃថាយ៉ាងម៉េចក៏យ៉ាងម៉េចទៅព្រោះអីយប់ជ្រៅគាត់ក៏ងងុយដេកដែរគាត់ក៏ជួបសន្តិសុខក៏បន្ទប់ក៏អីឡើងទៅជាន់លើបន្ទាប់មកគាត់ក៏មុជទឹកមុជអីញ៉ាំអីចឹងគាត់មើលទូរស័ព្ទហើយ3 4 10នាទីចឹងទៅគាត់ក៏មានអារម្មណ៍ថាមានមនុស្សកំពុងតែឈរមើលគាត់ជួយផងស្ដាំផងគាត់ក៏ភ័យយ៉ាងខ្លាំងក៏ប៉ុន្តែគាត់តាំងចិត្តថាកុំខ្លាចគាត់ប្រាប់ខ្លួនឯងព្រោះអីគាត់ជាស្រីហើយណាមួយទៀតគាត់មកតែម្នាក់ឯងក៏ប៉ុន្តែគាត់មិនបានដឹងរឿងរ៉ាវនៅក្នុងសន្តាគារនោះទេពេលដែលគាត់ដេកស្រាប់តែឮសូរសំឡេងចេញពីបន្ទប់ទឹកឮសំឡេងបាក់ទឹកដូចមនុស្សយើងកំពុងតែមួយទឹកជាងបងប្អូននេះគាត់ក៏ដើរទៅមើលហើយមានឮសូរសំឡេងអ្វីសោះស្រាប់តែគាត់បិទភ្លើងគាត់ឡើងទៅលើគ្រែក៏ឮសូរសំឡេងបាក់ទឹកម្សាទៀតបន្ទាប់មកគាត់ក៏បើកទ្វារចេញទៅក្រៅគាត់ក៏ដើរសួរសន្តិសុខពេលដែលគាត់សួរសន្តិសុខហើយសន្តិសុខមិនប្រាប់គាត់ក៏ឡើងមកលើវិញគាត់ក៏បើកទ្វារទៅឮសូរសំឡេងបើកទឹកម្សាទៀតហើយគាត់ក៏ស្រែកសួរថាអ្នកណាគេចង់បានអ្វីពីគាត់ឆាប់ប្រាប់គាត់មកបងប្រឡងបន្លាចអីគាត់ពេលដែលគាត់និយាយចឹងហើយក៏បាត់សំឡេងនឹងតែម្ដងរួចមកគាត់ក៏ឡើងទៅលើគ្រែគាត់ក៏បានបិទភ្លើងម្សាទៀតរួចគាត់ក៏បានដេកលក់អីចឹងទៅគាត់ក៏យកសពមួយថាជួយប្រាប់ម៉ាក់ប៉ាគាត់ផងឲ្យមកយកប្រឡឹងគាត់ទៅផ្ទះវិញផងស្រាប់តែគាត់យកសពអញ្ចឹងហើយគាត់ក៏បានភ្ញាក់គាត់ក៏សង្ស័យថាក្នុងបន្ទប់ហ្នឹងមានបញ្ហាអីទេដឹងឬក៏មានអំពើឃាតកម្មអីមួយសម្រាប់មនុស្សនៅក្នុងបន្ទប់ហ្នឹងដល់ពេលដែលគាត់និយាយចឹងមកក៏លាន់សម្លេងចេញពីបន្ទប់ទឹកលាន់ដូចធ្លាក់របស់អ្វីមួយយ៉ាងចេញពីបន្ទប់ទឹកគាត់ក៏ដើរទៅមើលក្នុងបន្ទប់ទឹកនឹងខ្លាយគាត់មានរបស់អ្វីសំខាន់នៅក្នុងនឹងជ្រុះអីចឹងទៅពេលដែលគាត់មុជទឹកហើយគេលោគាត់ផ្លិចដល់ពេលដែលគាត់ដើរទៅមើលចឹងទៅគ្មាននៅឃើញអ្វីដែរក៏សង្កល់អីសោះគាត់ក៏បែរបន់និយាយថាខ្ញុំជាអ្នកមកពីចម្ងាយបើសិនជាខ្ញុំចូលមកស្នាក់នៅមួយយប់សូមខុសត្រូវអីកុំប្រកែប្រកាន់ព្រោះអីខ្ញុំមិនដឹងអីទេគាត់ក៏បិទភ្លើងដេកដល់ពេលព្រឹកឡើងគាត់ក៏ចេញក្រៅគាត់ទៅរកអីញ៉ាំហើយគាត់បំរុងអញ្ចឹងទៅកន្លែងដែលគាត់ចង់ទៅ
គាត់ក៏ឡើងឡានរបស់គាត់សួរសន្តិសុខថាហេតុអ្វីបានខ្ញុំគេងក្នុងបន្ទប់ហ្នឹងមិនលក់អញ្ចឹងតើបងសន្តិសុខមានដឹងរឿងអត់កំបាំងអ្វីអត់ជួយប្រាប់ខ្ញុំផងព្រោះអីខ្ញុំយល់សប្តិថាមានប្រឡឹងលោកស្រីម្នាក់មកបញ្យល់សប្តិខ្ញុំថាជួយប្រាប់ឪពុកម្ដាយគាត់ផងឲ្យមកយកប្រឡឹងគាត់ទៅផ្ទះវិញសន្តិសុខក៏គិតថាយល់សប្តិនោះច្បាស់ពេកដូចគាត់ដឹងរឿងអ្វីមួយអញ្ចឹងសន្តិសុខក៏ធ្វើរបៀបថាដូចចង់ប្រាប់បន្តិចអត់បន្តិចបងស្រីម្នាក់ហ្នឹងគាត់ក៏សួរថាប្រាប់មកបងខ្ញុំមិនខឹងបងទេព្រោះអីបងជាអ្នកធ្វើការអីគេខ្ញុំមិនខឹងបងទេបងនិយាយមកសិនសងហ្នឹងក៏និយាយប្រាប់ថាបងអើយក្នុងបន្ទប់ហ្នឹងគឺមានមនុស្សចងកស្លាប់ក្នុងបន្ទប់ទឹកបងស្រីក៏សួរទៅសិនសងថាមូលហេតុអ្វីបងបានមានអ្នកចងកស្លាប់សន្តិសុខក៏និយាយថាគាត់នារីម្នាក់ហ្នឹងគាត់មានសង្សារជាជនជាតិចិនសង្សារជនជាតិចិនរបស់គាត់ហ្នឹងក៏ធ្វើបាបផ្លូវចិត្តរបស់គាត់បោកលុយបោកប្រាណរបស់គាត់រួចក៏ទុកគាត់ចោលដល់ពេលដែលគាត់ខឹងពេកមិនដឹងថាធ្វើយ៉ាងម៉េចគឺគាត់សម្រេចចិត្តចងកនៅក្នុងនឹងតែម្ដងរួចប៉ូលីសគាត់មកធ្វើកសោច័យតាមជំនាញរបស់ប៉ូលីសគេហាមដែរថាបិទបន្ទប់នឹងចោលគឺមិនឲ្យមានអ្នកណាចូលដេកនោះឡើយតែដោយសារតែមេរបស់ខ្ញុំគាត់មិនស្ដាប់តាមប៉ូលីសទេគាត់នៅតែព្យាយាមបើកអញ្ចឹងមេខ្ញុំប្រាប់ខ្ញុំថាបើមានអ្នកណាសួរមេខ្ញុំមិនឲ្យប្រាប់ទេតែកាលណាខ្ញុំប្រាប់គឺមេខ្ញុំដកខ្ញុំចេញអញ្ចឹងសូមបងកុំមាត់បងស្រីអ្នកនោះគាត់ក៏និយាយថាខ្ញុំមិនប្រាប់អ្នកណាទេអញ្ចឹងខ្ញុំលាបងទៅសិនហើយបងធ្វើការនឹងប្រយ័ត្នផងព្រោះអីមានខ្មោចលងហើយបងស្រីនឹងគាត់ក៏ទៅដល់កន្លែងឡានរបស់គាត់ក៏មើលទៅលើបន្ទប់របស់គាត់នឹងឃើញដូចមានស្រមោលឈរនៅលើឈរពីក្នុងបន្ទប់នឹងចំមាត់បង្អួចឃើញមានស្រមោលខ្មៅគាត់ក៏ប្រញាប់បើកឡានរបស់គាត់ចេញទៅហើយសាច់រឿងមួយហ្នឹងក៏មកដល់ទីបញ្ចប់ផងដែរបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តសូមកុំភ្លេចជួយគាំទ្រវីដេអូរបស់ខ្ញុំផងបាទសូមអរគុណច្រើន